្ទុះរឿងអាស្រ័យនឹងភាពមិនប្រក្រតីរបស់លោកដេម៉ៅប្រធានការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងមន្ត្រីមួយចំនួនពាក់ព័ន្ធនឹងរឿងចេញលិខិតបង្កប់ការឲ្យមន្ត្រីនគរបាលចរាចរណ៍ណាដែលចង់បានគោលដៅនឹងប៉ុស្តិ៍ល្អរាជធានីភ្នំពេញនេះបើយោងតាមមន្ត្រីនគរបាលចរាចរណ៍នៃស្នងការរាជធានីភ្នំពេញដែលសូមមិនបញ្ចេញឈ្មោះដែលបានទម្លាយប្រាប់អង្គភាពសារព័ត៌មានយើងឲ្យដឹងថាភាពមិនប្រក្រតីមួយចំនួនរបស់លោកដេម៉ៅប្រធានការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងមន្ត្រីមួយចំនួនពាក់ព័ន្ធនឹងរឿងចេញលិខិតបង្កប់ការឲ្យមន្ត្រីនគរបាលចរាចរណ៍ណាដែលចង់បានគោលដៅនឹងប៉ុស្តិ៍ល្អការចេញលិខិតបង្កប់ការនេះគឺតម្លៃចាប់ពី300ទៅ700ដុល្លារលោកដេម៉ៅបានឲ្យលោកលីវិសាលអនុប្រធានការិយាល័យទទួលរដ្ឋបាលសរុបឲ្យកោះហៅមន្ត្រីដែលចង់បានគោលដៅប៉ុស្តិ៍ល្អគឺមានទាំងមន្ត្រីនគរបាលចរាចរណ៍និងមន្ត្រីកិច្ចសន្យាចំណែកអ្នកពាក់ព័ន្ធរត់ការធ្វើលិខិតបង្កប់ការរួមមាន1លោកចៃសុគា2លោកហៈឈុនហៀត3លោកកុសលសុកហួច4លោករឿនប៊ុនលេងមនុស្សទាំង4នាក់នេះជាអ្នកបញ្ចុះបញ្ចូលមន្ត្រីណាដែលចង់បានគោលដៅប៉ុស្តិ៍ល្អគឺមកជួបជាមួយលោកលីវិសាលបោកប្រាស់មន្ត្រីជាង100នាក់ដោយចេញបង្កប់ការខុសច្បាប់សរុបជាង 50,000 ដុល្លារមន្ត្រីទាំងនោះកំពុងការទុកមិនសុខចិត្តដែលឲ្យលោកនាយការិយាល័យនិងប៉ាក់ពួកសងលុយនោះមកវិញតើតុងករណីនេះជនរងគ្រោះសំណុំពោឯកឧត្តមជួននរិនស្នងការនគរបាលរាជធានីភ្នំពេញឯកឧត្តមអមយន្តៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយពិនិត្យមើលភាពមិនប្រក្រតីរបស់លោកដេម៉ៅប្រធានការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងមន្ត្រីមួយចំនួនអង្គភាពសារព័ត៌មានយើងខ្ញុំមិនអាចសុំការបំភ្លឺពីស្នងការដ្ឋាននគរបាលបានទេព្រោះទូរស័ព្ទទេមិនចូល